ថ្ងៃបន្ទាប់ដែលឆាកចេញពីកន្លែងនៃគេស្នាក់នៅឈិនជៀនបាននឹកឃើញដល់រឹតការណ៍កាលពី3ឆ្នាំមុនដែលគេបានទៅធ្វើការហ្វឹកហាត់នៅកំពូលភ្នំឡានចាគេក៏ពិតជាត្រូវបានចោលមួយក្រុមតាមប្លន់ពិតមែននៅពេលដែលរត់ចេញពីក្រុមចោលទាំងអស់នោះឈិនជៀនក៏បានរត់ធ្លាក់ចូលទៅក្នុងខ្យល់ព្យុះអវកាសមួយហើយក៏ពិតជាមានរឿងដែលមិននឹកស្មានដល់ខ្យល់ព្យុះអវកាសនោះក៏បានគួចនាំយកឈិនជៀនធ្លាក់ចូលទៅក្នុងពិភពទេពអប្សរនៅក្នុងពិភពទេពអប្សរឈិនជៀនទទួលបានជោគជ័យយ៉ាងខ្លាំងចំពោះការដាំដុះសូម្បីតែមនុស្សអមតៈនៅទីនោះក៏មានដែរពួកគេក៏ពិតជាគួរឲ្យខ្លាចជាងមនុស្សដែលស្ថិតនៅក្នុងជីវិតរវែងស្លាប់រាប់ពាន់ដងមនុស្សអមតៈខ្លះសូម្បីតែច្បាប់ឋានសួគ៌ក៏មិនអាចគ្រប់គ្រងពួកគេបានមានច្បាប់បញ្ញត្តិអមតៈពិតនិងអមតៈមិនពិតគេធ្លាប់ឃើញសមរភូមិដ៏អាក្រក់នៅក្នុងពិភពមនុស្សដែលមនុស្សបានធ្វើប៉ុន្តែបើប្រៀបធៀបជាមួយនឹងសមរភូមិនៅក្នុងពិភពអមតៈគឺពិតជាខុសខើនឹងកាចសាហាវជាងនៅក្នុងពិភពមនុស្សរាប់ពាន់ដងដែលជីវិតអ្នកខ្សោយមានតម្លៃមិនស្មើនឹងជីវិតរបស់ស្រមោចដើម្បីអាចឲ្យខ្លួនឯងត្រឡប់មកកាន់ពិភពមនុស្សវិញបានឈិនជៀនបានព្យាយាមហ្វឹកហាត់ទាំងយប់ទាំងថ្ងៃ3000ឆ្នាំនៅក្នុងពិភពទេពអប្សរបានកន្លងផុតទៅឈិនជៀនបានប្រើគ្រប់មធ្យោបាយដើម្បីឲ្យខ្លួនឯងបានក្លាយទៅជាអ្នកខ្លាំងទីបំផុតឈិនជៀនក៏បានប្រែក្លាយខ្លួនឯងទៅជាអន្តរិយអមតៈចុងក្រោយនៅក្នុងពិភពទេពអប្សរដែលសូម្បីតែអមតៈមួយចំនួនក៏មិនមែនជាដៃគូរបស់ឈិនជៀននោះដែររាងកាយខ្លួនរបស់មនុស្សអមតៈមួយត្រូវបានបំផ្លាញដោយការទះមួយដៃរបស់ឈិនជៀនតែប៉ុណ្ណោះអ្វីត្បិតតែនៅក្នុងពិភពទេពអប្សរអ្នកខ្លាំងមានច្រើនដូចជាស្រមោចប៉ុន្តែជីវិតរបស់ឈិនជៀននៅទីនោះក៏ពិតជាសុខសាន្តជាខ្លាំងវាតត្រង់ថាសេចក្តីសុខទាំងអស់នោះគឺមិនបានធ្វើឲ្យឈិនជៀនភ្លេចផ្ទះរបស់គេនោះទេទីបំផុតគេនៅតែព្យាយាមម្ដងហើយម្ដងទៀតដើម្បីអាចត្រឡប់មកកាន់ពិភពមនុស្សដូចជាពេលនេះអញ្ចឹងស្រមៃថយក្រោយបន្តិចនៅពេលដែលគេប្រើដាវកាត់មេឃដើម្បីទម្លុះរបាំងអវកាសនៅក្នុងពិភពទេពអប្សរនោះខ្លានៃភាពវឹកវរបានបង្ហាញវត្តមានរួចហើយធ្វើការវាយប្រហារទៅកាន់ឈិនជៀនការខំចូលពេញមួយទំហឹងរបស់ខ្លានៃភាពវឹកវរបានបង្ខំឲ្យឈិនជៀនដកដាវកាត់មេឃដើម្បីធ្វើការទប់រងកាប់មួយដាវទៅត្រូវជាមួយនឹងជង្គង់របស់វាដាវរបស់ឈិនជៀនក៏បានផ្លោងចេញស្រមោលដាវដ៏ធំដែលកំពុងតែបំបែកបរិយាកាសនៅក្នុងពិភពទេពអប្សរក៏បានរលាយទង្វើមួយនេះបានធ្វើឲ្យឈិនជៀនក៏ពិតជាខឹងជាខ្លាំងបញ្ចេញសម្រែកឯងចង់ស្លាប់អីទៅមែនទេមួយបាត់ដៃរបស់អត្រីចុងក្រោយខ្លានៃភាពវឹកវរបានប៉ាំងចូលមកខាងក្រោមប៉ុន្តែបើទោះបីជាបែបនេះក៏ដោយស្ដេចសត្វមួយក្បាលនេះគឺជាខ្លានៃភាពវឹកវរដែលបានកើតចេញពីភាពវឹកវរមួយបាត់ដៃរបស់អត្រីឈិនជៀនក៏នៅតែមិនអាចសម្លាប់វាបានដដែលបញ្ចេញសម្លេងក្រហមឬក៏សម្រុកចូលទៅកាន់ឈិនជៀនម្ដងទៀតកម្លាំងបាត់ដៃដែលត្រូវបានបញ្ចេញដោយឈិនជៀនបានដាក់សម្ពាធឲ្យខ្លានៃភាពវឹកវรงើបក្បាលមិនរួចនោះទេវិច័យដនអីលំហដែលត្រូវបានកាត់ផ្ដាច់ដោយឈិនជៀននៅពេលនេះបានធ្លុះទៅហើយក៏មិនមែនជាអ្វីដែលកម្លាំងឈិនជៀនអាចគ្រប់គ្រងបានដែរកលៈទេសៈនេះដែលសូម្បីតែអត្រីចុងក្រោយដូចជាឈិនជៀនក៏មានអារម្មណ៍ថាពិបាកដែលបានខ្ទាតចេញពីដៃរបស់គេបំរុងនឹងប៉ាងចូលទៅក្នុងអវកាសដែលបានប្រែបែកប៉ុន្តែថាគេមិនអាចលោតទៅចាប់ដាវនោះបានទេដោយសារតែគេកំពុងតែដោះស្រាយជាមួយនឹងខ្លានៃភាពវឹកវរសម្រាប់ចិត្តពីរដងឈិនជៀនក៏បានប្រឡែងដៃចេញពីខ្លានៃភាពវឹកវររួចក៏លោតទៅចាប់ដាវកាត់មេឃតែចាប់មិនជាប់នោះទេខ្លានៃភាពវឹកវរបានលោតបំបុករាងកាយរបស់គេពេញមួយទំហឹងខាងខ្លាំងណាស់មួយកែងពេញមួយទំហឹងបំពើងវាចុះទៅខាងក្រោមវិញនេះគឺជាកំហុសរបស់ឯងទាំងអស់ដាវរបស់ខ្ញុំបានធ្លាក់ចូលទៅក្នុងអវកាសពិភពផ្សេងហើយនៅក្នុងកលៈទេសៈដែលគេកំពុងតែខឹងឈិនជៀនក៏បានប្រែទៅជាសប្បាយចិត្តមកវិញនៅពេលដែលឃើញរបាំងអវកាសត្រូវបានពុះបែកបានសម្រេចទៅហើយឈិនជៀនបានជ្រៀកចេញពីពិភពទេពអប្សរមកកាន់ពិភពមនុស្សវិញនៅពេលនោះហើយពេលវេលានោះហើយគឺជាពេលវេលាដែលគេបានបាត់បង់ដាវកាត់មេឃនៅសល់តែស្រោមដាវប៉ុណ្ណោះមានអារម្មណ៍ថាជឿនៅក្នុងចិត្តដែរប៉ុន្តែឈិនជៀនមិនមានពេលដើម្បីគិតវាបន្តទៀតឡើយដើម្បីអាចស្វែងរកឪពុកម្ដាយជាមួយនឹងប្អូនស្រីរបស់គេបានមិនឲ្យខាត់ពេលឡើយឈិនជៀនមានតែចាប់ផ្ដើមធ្វើនៅពេលនេះធ្វើត្បិតតែគេបានបាត់បង់កម្រិតនៃការដាំដុះដែលជាកម្រិតអន្តរជាតិចុងក្រោយនៅក្នុងពិភពទេពអប្សរក៏ដោយតែឈិនជៀនគឺនៅតែជាឈិនជៀនហើយឈិនជៀនក៏នៅតែមានឈ្មោះជាអន្តរជាតិចុងក្រោយនៅក្នុងពិភពទេពអប្សរហើយរាល់ចលនានៃការដាំដុះនិងស្នៀតនៃវិធីសាស្ត្រនៃការដាំដុះនៅក្នុងពិភពទេពអប្សរឈិនជៀននៅតែចងចាំនៅក្នុងខួរក្បាលនៅឡើយបើទោះបីជាពេលនេះគេមិនអាចកើនឡើងកម្រិតនៃការដាំដុះទាំងបង្ខំបានក៏ដោយតែឈិនជៀនហ៊ានប្រកាសចិត្តថាវាគឺមិនយូរទៀតទេគេប្រកាសជាអាចធ្វើបាននៅលើដំបូលមិនឆ្ងាយប៉ុន្មានពីកន្លែងដែលឈិនជៀនកំពុងតែអណ្ដែតខ្លួនមានក្មេងប្រុសម្នាក់កំពុងតែកាន់ស្រាមួយអតិនអកចូលទៅក្នុងមាត់ថែមទាំងនៅក្បែរខ្លួនរបស់គេនោះមានអតិនស្រា3-4បានដុលរែលទៅហើយបោះដៃចូលទៅក្មេងប្រុសម្នាក់នឹងក៏បានក្រវ៉ាត់ចេញក៏មកប៉ះខ្ញុំបងប្រុសសំឡេងមួយនេះក្មេងប្រុសម្នាក់នឹងប្រញាប់ក្រឡេកមកប្អូនប្រុសវាក៏ពិតជាឯងមែនទីបំផុតឯងត្រឡប់មកវិញហើយជោគដៃទះស្មាបងប្រុសឈិនជៀនស្រាប់តែមានអារម្មណ៍ថាបងប្រុសបាត់ដៃម្ខាងគេបានស្រឡាំងកាំងឬក៏ប្រើធម្មពលវិញ្ញាណដើម្បីស្ទង់មើលដានធានរបស់បងប្រុសគេកាន់តែស្រឡាំងកាំងទៅទៀតនៅពេលបានដឹងថាដានធានរបស់បងប្រុសគឺត្រូវបានបំផ្លាញទាំងស្រុងតែជាអ្នកណាអ្នកធ្វើវាទៅដើរទៅខាងក្រោយមួយចំហៀនគេបានអង្គុយចុះវិញដោយសោកសៅរួចក៏កាន់យកអតិនស្រាកាលពេលមុនអកចូលទៅក្នុងមាត់មិនអីទេបងគឺមិនអីទេឈិនជៀនបានដឹងថាបងប្រុសរបស់ខ្លួនគឺមានចរិតដូចកាលពេលមុនអញ្ចឹងនៅពេលដែលមានបញ្ហាកាន់តែធំគេកាន់តែស្ងប់ស្ងាត់ហើយមានបញ្ហាកាន់តែធំគេកាន់តែមិននិយាយប្រាប់អ្នកណាទាំងអស់តែស្មាបងប្រុសរបស់ខ្លួនម្ដងទៀតឈិនជៀនក៏បាននិយាយទុកពេលឲ្យខ្ញុំបន្តិចខ្ញុំនឹងព្យាបាលរបួសដៃម្ខាងរបស់បងនឹងធ្វើឲ្យដានធានរបស់បងត្រឡប់មកប្រក្រតីវិញហើយទុកពេលឲ្យខ្ញុំបន្តិចខ្ញុំនឹងដោះស្រាយអ្នកដែលបានធ្វើបាបបងដូចគ្នាពួកគេធ្វើអាក្រក់លើបងមួយនឹងទទួលបានវិញចំនួន100បងចាំតែមើលទៅខ្ញុំនឹងធ្វើឲ្យរាជវង្សធានយ័ន្តមិនមានគ្រួសារណាហ៊ានតតាំងជាមួយនឹងគ្រួសារយន្តរបស់យើងនោះទេនៅបន្ទប់ដាច់ស្រយាលខាងក្រោយរបស់គ្រួសារយន្តឈិនជៀនកំពុងតែចម្រាញ់អាសន្នកម្លាំងធាតុជាច្រើនបានចាក់បញ្ចូលទៅកាន់ឡចម្រាញ់អាសន្នបន្ទាប់មកវាក៏បានផ្លាត់កម្លាំងធាតុចូលទៅកាន់រាងកាយរបស់ឈិនជៀនវិញដោះខាត់នឹងកែលម្អសរសៃឈាមរបស់គេនៅពេលគេធ្វើបែបនោះហើយកម្លាំងធាតុបានសាយភាយចេញពីរាងកាយរបស់គេវិញវាគឺប្រៀបដូចជាទឹកជំនន់ជន់ចូលបក់បោកទៅខាងក្រៅពិតជាសំណាងមែនដែលកម្
កម្រិតនៃកម្លាំងរាងកាយរបស់ខ្ញុំបានបាត់ប៉ុន្តែជំនាញចម្នៃឱសថគឺនៅតែមានមិនមានការខូចខាតច្រើនមើលទៅកម្រិតនៃការដាំដុះរបស់ខ្ញុំគួរតែត្រូវបានរីកចម្រើននៅករណីមួយនេះជាក់ជាមិនខានបានចាក់ចេញពីទីនោះឈិនយៀនបានលួចចូលទៅកាន់ប៉មរក្សាទុកគម្ពីរវិតមុនរបស់គ្រួសារយុនភ្នែករបស់ព្រះរាជាដែលនៅក្នុងប៉មដាក់គម្ពីរក៏បានបើកឡើងមានបំរែបំរួលកម្លាំងធាតុនៅក្នុងសាលកំពូលអញ្ចឹងឬនេះគឺជាកន្លែងដាក់រមូរកម្រិតខ្ពស់របស់គ្រួសារយុនតែចៅថ្លើមធំណាទៅមិនខ្លាចស្លាប់ហ៊ានចូលទៅកាន់ទីនោះទាំងមានបាត់ដៃអណ្ដែតខ្លួនឡើងទៅកាន់សាលកំពូលភ្នែករបស់គាត់ក៏ស្រាប់តែរីកធំអ្នកប្រុសតូចឈិនយៀនតែគាត់គួរតែកំពុងតែធ្វើអ្វីទៅតើនេះមិនមែនជាសកម្មភាពហ្វឹកហាត់រាប់រយគម្ពីរនៅក្នុងពេលតែមួយទេឬមិនអាចទៅរួចទេសូម្បីតែអមតៈជនក៏មិនមានលទ្ធភាពធ្វើបែបនេះដែរនោះគឺគ្មានការសង្ស័យវាគឺជាការពិតដែលឈិនយៀនកំពុងតែហ្វឹកហាត់គម្ពីររាប់រយក្បាលនៅក្នុងពេលតែមួយអ្វីត្បិតតែគម្ពីរទាំងអស់នេះមិនមែនជាគម្ពីរកម្រិតកំពូលដែលគេចង់បានក៏ដោយប៉ុន្តែគេក៏ដឹងថាវាគឺគ្រប់គ្រាន់នៅក្នុងការដោះស្រាយជាមួយនឹងយ៉ាងឈិនជាមួយនឹងបច្ចេកទេសក្បាច់គុណដែលនៅក្នុងគម្ពីរទាំងអស់នេះតើអ្នកណានឹងនឹកស្មានដល់ទៅនៅពេលដែលគេកំពុងតែព្យាយាមហ្វឹកហាត់គម្ពីរជាច្រើនក្បាលនៅក្នុងពេលតែមួយនោះឈិនយៀនក៏ស្រាប់តែជួបប្រទះជាមួយនឹងព្រលឹងក្បាច់គុណមួយក្បាលដែលវាបានវិវត្តខ្លួនទៅជាព្រលឹងរបស់សត្វស្វាទៅហើយមិនអាចឲ្យវាចាក់ចេញបាននឹងងាយឡើយឈិនយៀនបានបំលាស់ទីចាប់វារួចហើយក៏ស្រូបយកទុកនៅក្នុងខ្លួនរមូដែលមានសមត្ថភាពអាចបំលែងធម្មពលរបស់វាទៅជាព្រលឹងវិញ្ញាណរបស់សត្វគឺជាគម្ពីរកម្រិតខ្ពស់គម្ពីរមួយនេះឈិនយៀនក៏ធ្លាប់មានមួយបំណែកដែរនៅក្នុងពិភពទេពអប្សរហើយគេក៏ពិតជាមានការងឿងឆ្ងល់នៅពេលដែលបានឃើញមួយបំណែកនៅក្នុងគ្រួសារយន្តរបស់គេបែបនេះនោះគឺយើងបានលើឈិនយៀនហៅថាវាជាជំហានបំលែងខ្លួនបែងភាគដោយមិនអាចវាឈិនយៀននៅខាងក្រៅបានខ្លាចប៉ះពាល់ដល់សាលគម្ពីរជាមួយនឹងរមូទាំងអស់ដែលនៅក្នុងនោះប្រតិចាកាន់ខាងសាលគម្ពីរក៏បានប្រើធម្មពលវិញ្ញាណរបស់គាត់ចូលទៅវាប្រហារឈិនយៀននៅក្នុងសមុទ្រវិញ្ញាណរបស់គេត្រូវបានឈិនយៀនទះគាត់តែមួយដៃផ្លោងចេញមកខាងក្រៅវិញទាំងស្រឡាំងកាំងយន្តឈិនយៀនអ្វីត្បិតជាឯងជាកូនរបស់ម្ចាស់អតីតគ្រួសារយន្តក៏ដោយប៉ុន្តែនៅពេលនេះឯងមិនមានសិទ្ធិចូលមកកាន់សាលគម្ពីរនេះទេនៅពេលនេះឯងមិនត្រឹមតែចូលមកកាន់សាលគម្ពីរថែមទាំងរៀនគម្ពីរទាំងអស់នៅក្នុងសាលកំពូលទៀតផងបំលាស់ទីចូលទៅជំហានរបស់ឈិនយៀនឈានតែពី3ដងប៉ុណ្ណោះបានបង្ហាញខ្លួននៅចំពោះមុខព្រឹទ្ធាចារ្យសាលគម្ពីរដោយសារតែគាត់ត្រឹមតែធ្វើតាមទូនីតិឈិនយៀនគឺមិនបានខឹងជាមួយនឹងគាត់ឡើយដោយគេបានបញ្ជូននឹងការភ្ញាក់រលឹកក្បាច់គុណមួយចូលទៅកាន់ចិត្តរបស់ព្រឹទ្ធាចារ្យដែលគ្រប់គ្រងសាលគម្ពីរដែលធ្វើឲ្យគាត់ភ្ញាក់ផ្អើលបើកភ្នែកធំព្រឹកនៃថ្ងៃបន្ទាប់នេះគឺជាគម្រប់ខួប7ថ្ងៃដែលព្រឹទ្ធាចារ្យធំជាមួយនឹងឈិនយៀនណាត់គ្នាដើម្បីប្រយុទ្ធជាមួយនឹងយ៉ាងឈិនហោះចូលមកឆ្វះលេខការឆាបក្បាលគេទៀតផងយ៉ាងឈិនបានបង្ហាញខ្លួននៅចំពោះមុខឪពុកដែលជាព្រឹទ្ធាចារ្យធំពិតជាមិនសមហេតុផលទេដែលប្រើតាំងតោនៅក្នុងការសម្លាប់កូនមន់នោះគ្រាន់តែចាត់ការឈិនយៀនចាប់បាញ់ហៅខ្ញុំដែរឲ្យលពុកដឹងហើយថាកាលពីម្សិលមិញខ្ញុំបានទម្លុះទៅកាន់ផ្កាយ7នៃកម្រិតទី1បើសិនជាឲ្យខ្ញុំប៉ះទង្គិចជាមួយនឹងគេមែននោះខ្ញុំខ្លាចតែមួយបាតដៃរបស់ខ្ញុំនឹងអាចបំបែកគេទៅជាសាកសពជាច្រើនបំណែកដែលចៃដន្យទេរឡានមកខាងក្រោយជន់មួយជើងហុយដេជោគអ្វីដែលយន្តយ៉ាងឈិនបាននិយាយនោះគឺគោលដៅរបស់ខ្ញុំគឺជាជ័យលេខ2លេខ1នៅក្នុងទីក្រុងធានយូនេះគេសម្ដែងអាកប្បកិរិយាបែបហ្នឹងអត់មានអ្នកណាសរសើរបែរជាមានអ្នកសើចទៅវិញពួកគេថែមទាំងសាយចង់ចុកពោះទៀតផងឃើញបែបហ្នឹងព្រឹទ្ធាចារ្យធំបានអុកមួយឈើច្រាន់ដែលធ្វើឲ្យពួកគេស្ងាត់មាត់តែម្ដងអូនប្រុសដែលជាសាររបស់គ្រួសារយន្តបានខ្សឹបគ្នាបើសិនជាឲ្យយន្តយ៉ាងឈិនឈ្នះមែននោះគេប្រកាសជាខ្លាចទៅជាអ្នកដឹកនាំជំនាន់ក្រោយរបស់គ្រួសារយន្តយើងហើយនៅពេលដែលគេបានខ្លាចទៅជាអ្នកដឹកនាំពួកយើងប្រកាសជាមានបញ្ហាជាមិនខានវេកផ្លូវសមាជិកនៃគ្រួសារទាំងអស់នោះឈិនយន្តបានបោះមួយជំហានបង្ហាញខ្លួននៅចំពោះមុខយន្តយ៉ាងឈិនហើយយោខ្ញុំស្មានតែឯងខ្លាចស្លាប់ហើយកំសាកមិនហ៊ានមកទីតើឈិនយន្តក៏បានតបទៅកាន់គេភ្លាមខ្ញុំមិនងាយមកនោះក៏ដោយសារតែទុកពេលឯងនិយាយផ្ដាយផ្ដាំលីឪពុករបាយប៉ុណ្ណោះតាមពិតឈិនយន្តមិនបាននិយាយបញ្ឈឺទេគេគឺនិយាយការពិតពាក្យទាំងអស់នោះមិនត្រឹមតែធ្វើឲ្យយន្តយ៉ាងឈិនខាងនោះទេព្រឹទ្ធាចារ្យធំបានក្រហមរួចអុកឈើច្រត់ពេញមួយទំហឹងការប្រកួតចាប់ផ្ដើមនឹងឲ្យបងប្រុសគ្នាសម្រាប់ភាគនេះគឺត្រូវបានបញ្ចប់ហើយដូចជាអ្វីដែលបងប្រុសគ្នាធ្លាប់បានដឹងអញ្ចឹងសម្រាប់រឿងយន្តឈិនយន្តនេះគឺខ្ញុំបានសម្រាយដូចជាដល់ភាគទី60ហើយបើនិយាយលើ 2D ខ្ញុំមានអារម្មណ៍ថា3ភាគដែលចេញមកនេះ 2D ដូចជាល្អមើលជាងហើយសាច់រឿងតំណងជាងគ្រាន់តែថាកន្លែងវាយគ្នាប្រកបណា 2D មិនអាចឈ្នះតង់ហោបានទេមិនអាចឈ្នះ anime 3D នេះបានទេអញ្ចឹងណាប៉ុន្តែបើនិយាយរឿងសាច់រឿងកលុកកលៈសាច់រឿងមកវាខ្ញុំអាចនិយាយបានថា 2D គឺល្អជាងប៉ុន្តែអត់អីទេនេះគឺជាការយល់ឃើញរបស់ខ្ញុំសម្រាប់បងប្អូនយល់ឃើញយ៉ាងម៉េចអានឹងគឺផ្សេងទៀតបើសិនជាពេញចិត្តនឹងការ subscribe មួយនេះ complain ជួយចុច subscribe ដាក់សញ្ញាកណ្ដឹង comment និង like វីដេអូនេះម្នាក់មួយផងខណៈពេលនេះខ្ញុំបាទតារាសូមលាជានឹងចាំជួបគ្នានៅវីដេអូក្រោយបាយបាយ